សុំជាសុភិបារមែននិយាយបានប្រាប់ថាពេលស្រឡាញ់គ្នាលោកល្អអើនហើយតែពេលបែកគ្នាកុំនិយាយដើមគ្នាឲ្យសខ្ញុំអត់ដែលអីទេពីសង្សារចាស់ខ្ញុំទេឃើញលេងសាយឯងចឹងបើខ្ញុំស្រឡាញ់ខ្ញុំល្អណាស់បើមិនជឿនិយាយទៅបងប្អូនជិះទីគ្រប់ប្របអានលោកជើមដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងល្បីឈ្មោះ ដែលធ្លាប់មានរឿងរ៉ាវនៃប្រវត្តិស្នេហានៃការបែកបាក់ស្នេហ៍ជាច្រើនដងហើយការបែកបាក់ស្នេហ៍របស់តារាចម្រៀងនីជឹមដែលត្រូវបានគេដឹងថាដោយសារតែលោកបានផ្លាស់ប្តូរស្នេហាពីមួយទៅមួយលឿនដោយផ្នែកបន្តោអ្នកដែលកំពុងតែខ្លាចទៅជាតារាចម្រៀងល្បីដែលវិវត្តចាញ់ពីតារាកំ pl ៃនោះនេះត្រូវបានគេដឹងថាមួយរយៈចុងក្រោយនេះលោកហាក់បីដូចជាស្និទ្ធស្នាលអតីតគូស្នេហ៍ដើមរបស់លោក គឺជាអ្នកមេម៉ាយកូនមួយអ្នកនាងសេងសុខិមនឹងមិនត្រឹមតែប៉ុណ្ណោះភាពស្និទ្ធស្នាលនេះផងដែរបានធ្វើឲ្យហ្វេនហ្វេនជាច្រើនផ្ទូរនៅកាយចាប់អារម្មណ៍ប្រងព្រាននៃសកម្មភាពស្នេហាថ្មីជាមួយនឹងគូស្នេហាចាស់នឹងមិនត្រឹមតែប៉ុណ្ណោះរហូតដល់ប្រកាសនៅលើបណ្ដាញទំនាក់ទំនងសង្គមបែបនេះដូច្នោះកុំឲ្យប្រិយមិត្តបោះជើងរឿងចាំយូសូមមេត្តាជួយ Subscribe និង Like បានបាយទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតលោកជើមដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងដ៏ល្បីឈ្មោះដែលទទួលបាននូវការគ្រប់ត្រូលនិងចាប់អារម្មណ៍ខ្លាំងដែលមួយរយៈចុងក្រោយនេះលោកជើមហាក់បីដូចជាកំពុងតែនឹកឆ្នាំងចាស់ក្រោយពេលដែលរุกលោកធ្លាប់រស់នៅជាមួយនឹងអ្នកនាងសេងសុខិមនឹងមានទំនាក់ទំនងស្នេហាប្រៀបបានដូចជាប្តីប្រពន្ធប៉ុន្តែផ្ទុយទៅវិញ អ្នកទាំងពីរក៏បែកបាក់គ្នាទៅវិញហើយចុងក្រោយនេះទៅបតែលើដំណឹងថ្មីថ្មីថាពួកគេចាប់ផ្ដើមលរោកលើអឺននិងផ្ដោតក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកខំទៀតនៅក្នុងនោះធ្វើឲ្យแฟนแฟนជាច្រើនកាន់តែសង្ស័យថានេះជឿមអាចនឹងមានទំនាក់ទំនងស្នេហាជាមួយនឹងអ្នកនាងសេងសុខីមដែលជាអតីតសង្សារចាស់របស់លោក ហើយស្របពេលដែលអ្នកទាំងពីរឆ្លប់បណ្ដើគ្នាទៅចូលរួមកម្មវិធីជាច្រានប្រៀបបានដូចជាបដិប្រពន្ធនឹងកាន់ដៃប្រកបដោយភាពស្និទ្ធស្នាលនឹងក្តីស្រឡាញ់នឹងយ៉ាងណា្មិញនឹងធ្វើខ្លួនជាសុភភបរោនីជើមក៏បានប្រាប់ថាពេលដែលស្រឡាញ់គ្នាលោកអោកលឿនហើយតែបែកគ្នាគុំនិយាយដើមគ្នាឲសោះខ្ញុំអត់ដែលអីទេពីសងសាយចាស់ខ្ញុំទេហើយលែងសាយអីអ៊ីចឹង បាទខ្ញុំស្រឡាញ់ខ្ញុំល្អណាស់បាទមិនជឿទៅសួរតេងយ៉ាងណាមិញមិនសិលមិញនេះនៅក្នុងថ្ងៃទី1ខែមីនាឆ្នាំ2024តារាចម្រៀងនីជើមក៏បានទម្លាយរឿងស្នេហារបស់ខ្លួនប្រាប់ខាងសារព័ត៌មានតារាញូថាការស្រឡាញ់គ្នាល្អអុកល្អអើពេលបែកគ្នានិយាយដើមគ្នាធ្វើអីអញ្ចឹងអត់ល្អទេមិនថាតែស្នេហាខ្ញុំឬក៏ស្នេហាអ្នកដទៃទេ ដែលស្រឡាញ់គ្នាល្អកល្អើនហើយតែបែកគ្នានឹងកុំនិយាយដើមគ្នាឲ្យសោះហើយសួរទៅអ្នកសិល្បៈខ្ញុំនឹងអត់ដែលអីពីសងសាចាស់ខ្ញុំទៅហើយលេងសាច់អីអញ្ចឹងហ៎បើខ្ញុំស្រឡាញ់គឺល្អណាស់ខ្ញុំនឹងនិយាយត្រង់អីអញ្ចឹងខ្ញុំល្អហើយបើមិនជឿទៅសួរអតីតសងសារបស់ខ្ញុំទៅខ្ញុំល្អណាស់ មែនអត់បងប្អូនពីព្រោះថាខ្ញុំមិនដែលធ្វើអ្វីឲ្យប៉ះពាល់ដល់អតីតសងសាខ្ញុំឡើយក្រៅតែពីការបដិសេធដីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកចំពោះរឿងរ៉ាវទាំងអស់នេះដូចជានៅព័រមេនីមានប្រណងដើម្បីទ utorial បានដល់ពលរដ្ឋថ្មីៗបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំមាតសូមអរគុណនិងសូមគោរពលា